ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំចង់មកបង្ហាញពូជតវ៉ែកថ្មីចាពូជថ្មីដែលនាងខ្ញុំមានចាបង្ហាញជូនដល់បងប្អូនចាតោះបងប្អូនចានេះរកបីទេណាបងប្អូនណាចាច្រកសស្ព្រុសចាឲ្យតលតនបងប្អូនផ្លែច្រើនពេកបាក់អញ្ចឹងនេះគឺពូជថ្មីមកប្រភេទទៀតបងប្អូនផ្លែច្រើនអត់ចាញ់ប្រភេទម៉ាន់ជូហ្មងទេចាហើយស្លឹករបស់វាក៏ខុសពីម៉ាន់ជូដែរបងប្អូនតែបើសិនជាផ្លែប្រហែលជាបងប្អូនអាចនឹងច្រឡំថាជាប្រភេទម៉ាន់ជូក្រហមចាអញ្ចឹងនេះគឺជាប្រភេទពូជត្របែកតៃវ៉ាន់ក្រហមបងប្អូនណាចាប្រភេទតៃវ៉ាន់មុនគឺប្រភេទតៃវ៉ាន់កញ្ញើដែលនាងខ្ញុំបង្ហាញជូនបងប្អូនជាប្រភេទផ្លែដែលធំហ្នឹងចាហើយនេះគឺជាប្រភេទពូជចាតៃវ៉ាន់ក្រហមបងប្អូនហើយនាងខ្ញុំក៏មានមួយប្រភេទពូជទៀតដែរគឺតៃវ៉ាន់សាច់សចាអញ្ចឹងវីដេអូនេះគឺនាងខ្ញុំจะបង្ហាញជូនបងប្អូនពីប្រភេទតៃវ៉ាន់សាច់ក្រហមនិងប្រភេទតៃវ៉ាន់សាច់សជូនបងប្អូនចាហើយចាបងប្អូនកុំច្រឡំណាចាស្លឹករបស់វាគឺខុសម៉ាន់ជូដាច់តែម្ដងចាស្លឹករបស់វាណាចាទូចចាស្លឹករបស់វាគឺទូចជាងតៃវ៉ាន់កញ្ញើមិនតិចទេណាបងប្អូនណាអញ្ចឹងចេះនាងខ្ញុំទៅបេះស្លឹកតៃវ៉ាន់កញ្ញើមកចាមកបដូរជាមួយនឹងចាតៃវ៉ាន់សាច់ក្រហមចាអញ្ចឹងតោះបងប្អូនទៅជាមួយនាងខ្ញុំមួយផ្លែតចានេះបងប្អូនចានេះគឺតៃវ៉ាន់កញ្ញើហើយផ្លែវាគឺធំអញ្ចឹងឯងណាចាអញ្ចឹងបេះស្លឹកយកទៅចាពូបកងជូនបងប្អូនចានេះមកច្រកទេណាបងប្អូនចាកវិតនេះគឺកវិតពុះជូនបងប្អូនមិញចាមកច្រកទេតែចង់ជ្រៀតធ្វើវីដេអូបង្ហាញជូនបងប្អូនបន្តិចចានេះគឺតៃវ៉ាន់សាច់ក្រហមចាបងប្អូនមើលស្លឹកវាចាហើយនេះគឺត្រួយបោះកញ្ញើដែលនាងខ្ញុំកាន់មកមិញចាបងប្អូនមើលទៅមិនដែរចាស្លឹករបស់វាគឺស្តៀងគ្នាខ្លាំងបងប្អូនគ្រាន់ថាវាមានទំហំទូចជាងបន្តិចចាហើយមកផ្លែវិញគឺផ្លែខ្លាំងសឹងតែដូចម៉ាន់ជូបងប្អូនចាផ្លែខ្លាំងឡើងដើមអញ្ចឹងចាដូចបងប្អូនឃើញទេចាគឺផ្លែខ្លាំងអញ្ចឹងហើយតើបងប្អូនមើលសាច់នេះគឺនាងខ្ញុំពុះទុកទេដោយសារតែអត់មានអ្នកកាន់កាមេរ៉ាឲ្យបងប្អូនចាសាច់របស់វាប៉ុណ្ណឹងណាសបល់ប៉ុណ្នេះគឺស្រួយល្មមឆ្ងាញ់តែបើបងប្អូនចង់បានសបល់ខាងក្នុងក្រហមជាងហ្នឹងគឺសាច់វាខាងក្រៅក៏រៀងទន់តិចដែរបងប្អូនណាអញ្ចឹងបើសិនជាចាសបល់ធំប៉ុណ្ណឹងគឺអូខេចាគឺពេញឆ្ងាញ់ចានេះបងប្អូនណាពុះទុកដោយសារអត់មានអ្នកកាន់កាមេរ៉ាឲ្យចាគឺសាច់វាអញ្ចឹងឯងបងប្អូនណាតៃវ៉ាន់សាច់ក្រហមចាបន្តិចទៀតគឺបងប្អូនបើត្រូវការពូជនេះគឺអាចកំងពីខាងនាងខ្ញុំបានហើយនាងខ្ញុំបង្ហាញជូនបងប្អូនធ្វើមេឃក៏ធ្វើចេញពីដៃខ្លួនឯងអត់ទទួលពីគេយកមកលក់ជូនបងប្អូនតទេអញ្ចឹងបងប្អូនកុំភ័យថាដាំទៅឲ្យអត់ផ្លែណាបងប្អូនចាបងប្អូនមើលដើមវាហើយចាគឺផ្លែខ្លាំងអញ្ចឹងនាងខ្ញុំទៅបង្ហាញជូនបងប្អូននៅប្រភេទតៃវ៉ាន់សាច់ស
បងប្អូនសូមបីតែនាងខ្ញុំក៏បែងចែកស្លឹកវាអត់ចេញដែរគឺដូចគ្នាតែម្ដងតែខុសតែសាច់ខាងក្នុងនេះណាបងប្អូនចានៅខាងនេះក៏នាងខ្ញុំពុះទុកដែរចាបងប្អូននេះគឺនាងខ្ញុំពុះទុកដោយសារកាមេរ៉ាអត់មានអ្នកកាន់កាមេរ៉ាឲ្យទេអញ្ចឹងពុះទុកបង្ហាញជូនបងប្អូនទៅហើយចាបងប្អូនគឺចាផ្លែរបស់វាមានទម្រង់បែបហ្នឹងហើយប្រភេទស្លឹករបស់វាដូចនាងខ្ញុំបង្ហាញមកអញ្ចឹងចាបងប្អូនកុំច្រឡំម៉ាន់ជូចាព្រោះអីវារៀងស្តៀងម៉ាន់ជូខ្លះស្រៀងតៃវ៉ាន់ច្រើនអញ្ចឹងបើសិនជាឃើញតែផ្លែបែបនេះគឺបងប្អូនប្រហែលជាអាចនឹងច្រឡំម៉ាន់ជូហើយប្រភេទតៃវ៉ាន់សាច់ក្រហមនេះបងប្អូនខ្លះក៏ក៏ច្រឡំជាមួយនឹងតៃវ៉ាន់សាច់ក្រហមដែរដោយសារអីវាគ្រាប់ច្រើនដូចគ្នាវាអត់ដូចជាប្រភេទរ៉ូប៊ីទេរ៉ូប៊ីគឺគ្រាប់តិចអញ្ចឹងអត់ច្រឡំជាមួយនឹងតម្លៃផ្សេងទេចាអញ្ចឹងចាបងប្អូនដែលចង់ដាំប្រហែលជាតិចទៀតគឺនាងខ្ញុំមានពូជធ្វើលក់ជូនណៃដោយសារមួយរយៈនេះគឺរវល់ខ្លាំងណាស់បងប្អូនចាគឺតបែកហ្នឹងក៏សម្រុកបេះផ្លែធំហើយក៏សម្រុកច្រកទៀតហើយបងប្អូនក៏កំងពូជតបែកពីខាងនាងខ្ញុំក៏រៀបចំផ្ញើទៅតាមខេត្តរហូតដែរផ្ញើស្នោច្រកតបែកទៅតាមខេត្តរហូតដូចគ្នាអញ្ចឹងពេលខ្លះចាដូចជាហត់មែនតែនថ្ងៃហ្នឹងបងប្អូននាងខ្ញុំបេះតបែកមកព្រឹកហើយសង្ឃថាដល់ល្ងាចហើយទៅតែរួចដៃមិញនេះឯងចាសម្រាប់បន្តិចទៅក៏មកចំការវិញបងប្អូនហើយហ្នឹងមកច្រកទេតែក៏ចង់ធ្វើវីដេអូបង្ហាញជូនបងប្អូនបន្តិចអញ្ចឹងជាចុងក្រោយនេះដូចជាមិនមានអ្វីច្រើនទេបងប្អូនចាហើយបងប្អូនមើលណានេះគឺជាប្រភេទតបែកអត់គ្រាប់ចាផ្លែនៅចំការខាងកើតណោះគឺចាពេញបេះតែម្ដងបងប្អូនហើយក៏ផ្លែល្មមច្រកក៏មានដែរចានេះផ្លែល្មមច្រកក៏មានណាប្រភេទតបែកអត់គ្រាប់បងប្អូនចាក្តាប់វាចាគូតស្រួយចាគឺផ្លែច្រើននេះគឺនាងខ្ញុំបេះផ្លែធំអស់ហើយចានេះរៀងនៅស្ទើទេចានៅស្ទើមួយបាទនៅចំការនាងខ្ញុំខាងកើតនោះគឺល្មមបេះច្រើនហើយបងប្អូនមើលក្តាប់ច្រើនណាស់ចាបេះផ្លែធំមិនតាន់អស់ហើយក៏មានក្តាប់ច្រើនទៀតចាគឺក្តាប់ច្រើនអញ្ចឹងបងប្អូននិយាយទៅគឺបេះបន្តរហូតចាបេះបន្តរហូតសឹងតែ1ឆ្នាំពេញ1ឆ្នាំណាបងប្អូនបើមួយនាងខ្ញុំផ្ទាល់គឺចាយកតបែកពីខាងនាងខ្ញុំហើយគឺយកជាប់រហូតដោយសារអត់ពូជនេះក៏យកពូជនោះដែរអញ្ចឹងនាងខ្ញុំមានច្រើនពូជអញ្ចឹងគាត់ក៏លក់បត់បានតាមនាងខ្ញុំដែរចាមានអីគាត់យកនឹងចាអញ្ចឹងក៏ងាយស្រួលសម្រាប់បងប្អូនដែលចង់ដាំច្រើនមុខណាបងប្អូនមានដីធំដាំច្រើនមុខដូចនាងខ្ញុំទៅអញ្ចឹងវាងាយស្រួលចានៅក្នុងប្លុកទីផ្សារដែរណាបងប្អូនហើយនាងខ្ញុំសូមបញ្ជាក់មួយទៀតដែរបងប្អូនមានដីតិចតួចអីក៏បងប្អូនដាំចា2 3ដើមអី4 10ដើមអីទុកគ្រាន់ចាកូនចៅឬក៏សមាជិកក្នុងផ្ទះហ្នឹងហូបដែរបងប្អូនជៀសវាងទិញចាតបែកពីខាងក្រៅមកខេឡូគេប្រើថ្នាំច្រើនអញ្ចឹងណាបងប្អូនអញ្ចឹងដាំតិចតួចទៅទុកគ្រាន់ហូបចាផ្លែដូចរបស់នាងខ្ញុំនេះបងប្អូនដាំតាចាមួយមុខ2ដើមមួយមុខ2ដើមចា4 5មុខនេះ4 10ដើមគឺគ្រប់គ្រាន់តែម្ដងបងប្អូនមិនចាំទិញគេហូបទេចាអញ្ចឹងក៏អត់មានអ្វីវែងឆ្ងាយទៀតដែរដូចជាចាដូចជានិយាយច្រើនពេកហើយអញ្ចឹង
បើមានពាក្យពេចន៍ណាមិនសមរម្យសូមបងប្អូនខាន់តែអធិស្ឋានចាហើយជាចុងក្រោយនេះសូមចាឲ្យបងប្អូនអំពូមេងលោកយាយលោកតាចាសូមជួយចាចុច Subscribe Channel របស់នាងខ្ញុំម្នាក់មួយផងហើយចាកុំភ្លេចចុចសញ្ញាកណ្ដឹងផងណាបងប្អូននៅពេលដែលនាងខ្ញុំបង្ហោះវីដេអូថ្មីទៅគឺលោតចូលទៅក្នុងដៃបងប្អូនភ្លាមតែម្ដងចាអញ្ចឹងអរគុណចាជម្រាបលាបាយបាយ